ស្តីជាពលរដ្ឋអ្នកនៃបាល់កញ្ញា10ហើយចូលរកការរៀន intro វគ្គ1អញ្ចឹងវគ្គ1ដំបូងយើងផ្ដើមពីខ្សែទី1ខ្ទង់ទី7ហើយយើងមកខ្សែទី1ខ្ទង់ទី10ហើយយើងឡើងខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី8ហើយវគ្គ1ពីដើមឡើងវិញហើយចូលដល់វគ្គ2អញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី2ខ្ទង់ទី7ហើយខ្សែទី3ខ្ទង់ទី9ហើយខ្សែទី3ខ្ទង់ទី7ម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី3ខ្ទង់ទី9ហើយយើងឡើងខ្សែទី4ខ្ទង់ទី9ហើយខ្សែទី3ខ្ទង់ទី7ហើយខ្សែទី3ខ្ទង់ទី9ហើយវគ្គ2តាមឡើងវិញហើយយើងសាកលេងពីដើមបូកចូលគ្នាចូលដល់វគ្គ3អញ្ចឹងវគ្គ3យើងផ្ដើមពីខ្សែទី2ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី8វិញម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី3ខ្ទង់ទី7ហើយខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី8ហើយវគ្គ3ពីដើមឡើងវិញហើយចុងក្រោយវគ្គ4អញ្ចឹងវគ្គ4យើងផ្ដើមពីខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ហើយខ្សែទី1ខ្ទង់ទី8ហើយខ្សែទី1ខ្ទង់ទី7វិញហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី8ឡើងវគ្គ4ឡើងវិញហើយ
េងលេខ intro ពីដើមដល់ចប់ឲ្យមើលឡើងវិញម្សិលទីឡើងចូលដល់ការរៀន solo កដាលម្ដងអញ្ចឹង solo ដំបូងយើងប្រើពីខ្សែទី3ខ្ទង់ទី7ហើយខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី8ហើយយើងតទៀតយើងមកខ្សែទី2ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ឡើងវិញសូឡូវគ្គ1ណាហើយយើងចូលដល់វគ្គ2អញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី1ខ្ទង់ទី7ហើយខ្សែទី1ខ្ទង់ទី10ហើយយើងឡើងខ្សែទី2ខ្ទង់ទី10ម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី1ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី10ឡើងវិញហើយយើងតទៀតយើងមកខ្សែទី1ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី8ហើយឡើងវិញសិនណាចាំមកយើងដល់ត្រឹមហ្នឹងបន្ទាប់មកយើងតទៀតយើងមកខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ហើយវគ្គ2ពីដើមឡើងវិញណាហើយចូលដល់វគ្គ3អញ្ចឹងវគ្គ3យើងផ្ដើមពីខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ឡើងវិញហើយយើងតទៀតយើងមកខ្សែទី1ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7វិញឡើយពីដើមឡើងវិញសិនហើយយើងតទៀតយើងមកខ្សែទី3ខ្ទង់ទី7ហើយខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី8ឡើយពីដើមឡើងវិញវគ្គ3
ៅចុងក្រោយវគ្គ4អញ្ចឹងវគ្គ4យើងផ្ដើមពីខ្សែទី1ខ្ទង់ទី7ហើយខ្សែទី1ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី8ហើយយើងតទៀតយើងមកខ្សែទី1ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី8ដដែលជាងគេហើយយើងអូមកខ្ទង់ទី10ហើយពីដើមឡើងវិញវគ្គ4ហើយខ្ញុំលេងស្លូពីដើមដល់ចប់ពីមើលឡើងវិញម្សិលទៀតណាហើយចុងក្រោយខ្ញុំសូមប្រាប់ពីរបៀបចាប់អក្សរនៅក្នុងបទចម្រៀងនេះណាហើយជាមួយនឹងរបៀបស្ត្រាំអញ្ចឹងទី1យើងមានអក្សរ G អក្សរ G យើងចាប់ខ្សែទី5ដៃកដាលខ្ទង់ទី2ណាហើយដៃនាងខ្សែទី6ខ្ទង់ទី3ហើយដៃកូនខ្សែទី1ខ្ទង់ទី3អញ្ចឹងយើងបានអក្សរ G ឬក៏យើងអាចចាប់ដៃចអល់ជំនួសចេះវិញក៏បានណាយើងបានពីរបែបហើយទី2អក្សរ EM យើងចាប់ខ្សែទី5ខ្ទង់ទី2ដៃកដាលហើយខ្សែទី4ខ្ទង់ទី2ដៃនាងយើងបានអង្គរ EM ឬក៏យើងអាចចាប់ដៃចអល់ជំនួសចេះវិញក៏បានយើងបានពីរបែបដូចគ្នាហើយទី3អង្គរ AM យើងចុចនៅខ្សែទី2ខ្ទង់ទី1ដៃចអល់ហើយខ្សែទី4ខ្ទង់ទី2ដៃកដាលហើយខ្សែទី3ខ្ទង់ទី2ដៃនាងណាយើងបានអង្គរ AM តបមកទី4អង្គរ C យើងចុចខ្សែទី2ខ្ទង់ទី1ដៃចអល់ហើយខ្សែទី4ខ្ទង់ទី2ដៃកដាលហើយខ្សែទី5ខ្ទង់ទី3ដៃនាងណាយើងបានអក្សរ C បន្ទាប់មកទី4អក្សរ D អញ្ចឹងអក្សរ D យើងចុចនៅខ្សែទី1ខ្ទង់ទី2ដៃកដាលហើយខ្សែទី3ខ្ទង់ទី2ដៃចអល់ហើយខ្សែទី2ខ្ទង់ទី3ដៃនាងណាយើងបានអក្សរ D បន្ទាប់មកចុងក្រោយអក្សរ A អក្សរ A យើងចុចនៅខ្សែទី2ខ្ទង់ទី2ដៃកូនហើយខ្សែទី3ខ្ទង់ទី2ដៃនាងហើយខ្សែទី4ខ្ទង់ទី2ដៃកដាលយើងបានអក្សរ A ឬក៏យើងអាចយកដៃចអល់ជំនួសវិញក៏បានដៃចអល់ដៃកដាលដៃនាងយើងអាចចាប់បានពីរបែបអញ្ចឹងទី1អក្សរ G ទី2 EM ទី3 AM ទី4 C ទី5 D ទី6អក្សរ A ណាចឹងតើអស់មាន6អក្សរនៅក្នុងបទចម្រៀងនេះណាហើយរបៀបស្ត្រាំអត់ពិបាកមែនទេពាក្យច្រើនយើងស្ត្រាំទូទៅចង្វាក់ហ្នឹងណាចុះ2ឡើង2ចុះ2ចឹងឥឡូវខ្ញុំស្ត្រាំឲ្យមើលអក្សរ G យើងស្ត្រាំពេញណាបើសិនជាអក្សរនៅតែយើងស្ត្រាំពេញយើងស្ត្រាំចុះចុះឡើងឡើងចុះចុះម្ដងទៀតចុះចុះឡើងឡើងចុះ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 ឡើងឡើងចុះចុះហើយយើងដូរចុះចុះ
ឡើងឡើងចុះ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 ឡើងឡើងចុះចុះនឹងសម្រាប់មកគរពេញណាបើសិនជាកលាយើងចាយគ្នាក្នុងមកគរគឺយើងស្ត្រាមចុះ2ឥឡូវឧទាហរណ៍គរ AM ជាមួយនឹងគរ D ណាចឹងគរ AM កលាយើងស្ត្រាមចុះ2 D ចុះ2 AM កលា D កលាចឹងឡើងស្ត្រាមឲ្យមើល G ពេញឡើងឡើងចុះចុះ AM ពេញចុះចុះឡើងឡើងចុះចុះ AM កលា D កលា G បើសិនជាកោ2នៅជាប់នេះគឺក្នុងមកគាត់គឺយើងស្ត្រាមកលាកលាណាអញ្ចឹងកលាកលាក្នុងមកគាត់គឺយើងស្ត្រាមជាប់2ហើយឡើងខ្ញុំជ្រៀងជាមួយនឹងរបៀបស្ត្រាមឲ្យអ្នកនរអស់គ្នាមើលជាឧទាហរណ៍មកវិញណាបងជុំបបាកញ្ញាដងម៉ៃសុំបងមួយថ្ងៃស្រមៃមួយជិនមិនយល់សោះឬមួយក៏ស្រីមានស្នៀមចិនចំជុំទៀនណាំបីឲ្យអំចិន